ទេវតារីឯអរៈអ្នកតាគេហៅថាអរៈបិសាចនេះកាលនៅជាមនុស្សលោកក៏អស់លោកនោះជាមេតបដែរប៉ុន្តែកាលដែលគាត់នៅជាមេតបគាត់គឺជាបុគ្គលម្នាក់មិនប្រកាន់នៅសច្ចធម៌គ្មានគុណធម៌ធ្វើជាមេតបមើលតែកូនចៅណាមួយមិនព្រមសុខប៉ាន់មិនព្រមអីឲ្យខ្លួនទេតម្លាក់ស័កតម្លាក់អីរករឿងឬក៏ទៅដណ្ដើមដីរះដណ្ដើមដីអីនោះឃើញទេពេលដែលស្លាប់ទៅនោះឯងពួកគាត់នោះឯងខ្លាចទៅជាអរៈបិសាចអរៈអ្នកតាដែលបច្ចុប្បន្នហ្នឹងមនុស្សកំពុងតែកាន់អរៈអ្នកតាហ្នឹងច្រើនគ្នាណាស់កាន់អត្តភាពអាក្រក់ណាពេលដែលពួកអរៈអ្នកតានោះស្លាប់ទៅមើលតែមនុស្សលោកណាដែលកាន់ហើយមិនព្រមគោរពអរៈអ្នកតាទៅធ្វើមនុស្សឲ្យចុកឆ្អល់កាច់ប្រកិនទាល់តែសែនមន់ស្ងោជ្រូកខ្វាយបាយសម្លចេកលេងភ្លេងពិនពៀតឲ្យស្ដាប់វាស៊ីឆ្អែតបានតែជប់កាច់មនុស្សឃើញទេអានឹងអរៈអ្នកតាវាមិនខុសពីពេលដែលវានៅជាមនុស្សលោកបើគ្មានមនុស្សលោកណាទៅសោកប៉ាន់វាទេវាធ្វើបាបគេហើយដល់ពេលវាងាប់ទៅវាដូចតែគ្នាចុះហើយអញ្ចឹងឲ្យស្គាល់ណាអញ្ចឹងការគោរពទាំងឡាយនេះសំខាន់ណាស់កាលណាយើងនាំគ្នាគោរពតែសភាវៈអាក្រក់គោរពតែបិសាចគោរពតែអ្នកតាបិសាចអីទាំងអស់នោះពេលដែលពួកអស់នោះមានអំណាចខ្ពស់កាន់តែខ្ពស់ទៅវាធ្វើឲ្យមនុស្សទាំងឡាយទទួលរងនៅភាពមហន្តរាយច្រើនណាស់ហើយពួកអស់នោះឯងដែលតែងតែជ្រៀតចូលក្នុងទឹកចិត្តរបស់មនុស្សទាំង121ចិត្តឃើញទេពីព្រោះអរៈអ្នកតានេះគឺជាអរៈដែលសាហាវខូខើកាលនៅជាមេតបត្រូវបាញ់សម្រាប់គេបាញ់ភពដោយគ្មានយកច្បាប់យកវិន័យមកពិចារណាទេចូលចិត្តឈាមណាស់ណាច់ពួតអាងអីចេះចុះចឹងទៅមានតែអញជាមេតបឯងទៅស្ដាប់អញណាគ្រប់គ្នាដែលជានៅការក្រោមការគ្រប់គ្រងរបស់លោកនោះបើឯងមិនមកសោកប៉ាន់ឯងមិនដាក់សំណែនអញទេណាមិនយកអសុយកមកឲ្យអញទេឯងត្រូវធ្លាក់បនស័កតែឯងប្រឆាំងបាញ់ឯងសម្លាប់ចោលឃើញទេអានេះគេហៅថាអរៈអ្នកតាអរៈបិសាចដែលមនុស្សទូទៅកំពុងនាំគ្នាគោរពរាល់ថ្ងៃហ្នឹងមិនមែនអរៈកទេវតាទេឲ្យស្គាល់អរៈកទេវតាសំណានរបស់អរៈទេវតាអត់មានសំណានក្បាលជ្រូកមន់ស្ងោជ្រូកខ្វាយបាយសម្លនំចំណីអីចឹងទេអរៈទេវតាដូចជាមេតបឃ្លាំងមឿងមេតបដែលជួដំដិនដែលបច្ចុប្បន្នខ្លាយទៅជាថ្មរាប់រយឆ្នាំនេះឃើញទេឬក៏មេតបដតីទៀតក៏ដោយឲ្យតែជាមេតបដែលប្រកាន់នៅសច្ចធម៌ឲ្យស្លាប់ទៅនោះលោកខ្លាយទៅជាមេតបនៅក្នុងអរៈកទេវតាហើយតែនៅក្នុងអំណាចនៃទេវតាគឺពួកលោកមានសម្បត្តិទឹកអាហារទឹករបស់លោកគ្រប់គ្រាន់ឈររងចាំការពារមនុស្សលោកណាមួយដែលគោរពត្រូវបួងសួងលើលោកត្រូវលោកផ្ដល់អានុភាពតាមបីបាច់ថែរក្សាបុគ្គលជាមនុស្សលោកនោះឯងវាខុសពីអរៈអ្នកតាអរៈបិសាចមើលតាសែនគោរពឲ្យវាបានត្រឹមត្រូវខានសែនភ្លេចសែនភ្លេចបន់ស្រន់ចូលទៅកាត់ខ្លួនយើងផ្លឹបឬក៏កូនចៅយើងឲ្យចុកស្គាល់ឬក៏កើតអន្តរាយអីមួយភ្លាមមួយរំពេចតើតាសែនទៅសែនត្រូវបានជាសែនមិនត្រូវវាអត់សុខចិត្តទៀតនេះអរៈអ្នកតាអរៈបិសាចណាអញ្ចឹងទៅឃើញថាមិត្តពធរៀនច្បងកូនបងប្អូនគ្នាស្គាល់ឲ្យច្បាស់អំពីទេវៈអស់នោះហើយកាលណាមិនស្គាល់ច្បាស់ទេនាំគ្នាចេះតែឈូឆសែនព្រេនកាន់តែរឿងអាក្រក់កាន់តែសភាវៈអាក្រក់យកធ្វើជាព្រះយកធ្វើជាទីពឹងរបស់ខ្លួនអញ្ចឹងសេចក្តីសុខចម្រើនរបស់មនុស្សគូទៅមិនបានសុខទេណាហើយគួបផ្សំនឹងយើងអ្នករៀនអាគមវិជ្ជាទាំងឡាយមិនបានសម្អាតចិត្តរបស់ខ្លួនឲ្យជ្រះថ្លាពោផងនោះនៅចិត្តគួងឯងចំណែនឈ្នានេះគេចង់ឈ្នះចង់ចាញ់គេឯងរៀនមុនវិជ្ជាគិតថារៀនវិជ្ជាព្រះទេក៏ប៉ុន្តែបល័យព្រះនោះដូចលោកឪបានប្រាប់ថាបល័យព្រះដែលបន្សល់ទុកទាំង84000ពីធម្មខណ្ឌនេះវាគ្រាន់តែជាกระดาษសមួយសន្លឹកគត់អត់មានសិលរឹតដៃជះណាមួយបន្សល់ទុកពីព្រះសម្មាសម្ពុទ្ធទេគ្រាន់តែជាគុណមួយសម្រាប់ឲ្យមនុស្សគោរពប្រតិបត្តិហើយបាលីទាំងអស់របស់ព្រះនឹងបច្ចុប្បន្នទ្រទ្រង់ទៅដោយពពួកទេវតាដែលគេហៅថាទេវៈល្អគ្រប់អង្គហើយទន្ទឹមនឹងក៏ពពួកទេវៈអាក្រក់ដណ្ដើមទៅគ្រប់គ្រងផងដែរឲ្យយល់ចេះណារាល់មុនវិជាទាំងឡាយដែលយើងនាំគ្នារៀនថា
วิเชียบังกราบนี่วิเชียเทือนแจ้งวิเชียเทือนcho nóไว้ก็ได้เอาแต่เทือนchia chùm nè ôi cho là chia nè vậy nó bị sợ thật này nó tập hiện vẽ cọ tiếng vô chơi thì bố dương cũng muốn là hai đại lộ ở thật được không tập hiện vẽ cọ đại sao tại mà nó tiếng lai đại cầm phùng riết mình ban tầm chật luôn anh ai so phụ phong tiếng prom đôi và phụ tê và đà thì đấy phụ tê và đá lúc trò trung nơi bà lấy kia tha là bọt bẹt đóรองจำเมื่อมนุษย์โลกนะได้สมาธิกายสมาธิจับรอผู้พองเรียนเลยมนไปเชียดังหายเติร์กดอลอ่านเอาเพียบอ่อยนู้กี่มือจะบานได้บางกี่มือมาโอ้มนุษย์มีอัดบานที่วงไอหมิ่นเนี่ยจะใจโยตัดเนี่ยเมียนโจลปีสัจจะทอเมียนโจลปีใส่จะบาหลอดดิตับดอลอ่านเอาเพียบอ่อยกลัวขนาดเลยนะไอเนี่ยปลาไม่ตีแบบละออย่างไรแต่เฮียดอลอ่านเอาเพียบไอบโกนุกซอยตีไหนและพิธีบดาจบมาการเชื่อมนุษย์โลกซ้ำก็ซาซาจิตไม่ตายลังไปเกียรติคลายนะจังบางทีมันยิ่งดอลอ่านเพียบอ้อยมนุษย์โลกเตดอมนุษย์โลกยื่นคำปอนสรอนเทวดามันบานพอสำรัจจัดตุกเยเทวดาทาเทวดาขมิ้นเพลย์เทวดาอายุติทวาเทวดามันประดามกระบอกมนุษย์อักระเทวดานะคืนจ้องเห็นไหมจังตริสกอลงไอถ้าบาจ้องไอเทวดาช่วยทายรักษาเป็นสำรองรบบุญสูงตลอดเทวดาแต่บ้านเป็นลูกธรรมสกาบุญสูงระบบุคคลไอ้นุ๊กวิจารลาโพพองขนมไก่พเนจมันบ้านจัดตุกกุมนัดยานามูเชียสตรตีอันนั้นบ้านเทวดาออกดอกไอ้ให้ตามเมียนกำนัดทวงให้จัดตุกในนินเจตุกตรงจ้ออำนาจในอาระใบสาหรือกอบปรีกบาปั่มใบปั่นลึงกรอบอย่างไรแต่เมียนรอบเมียนปั่นลึงในเรือภายใดนั่นบำไลคลุนควับโจตลอดคุมกรองปกูลเนี่ยบุงสูงหนุนแปลกไอ้คลายที่ชีครูทมุกมวยตอมันดังคลุนจะได้ทำไมยิ่งเมียนเนี่ยตามันเนี่ยดื่มลางเมามาสมบูรณ์ไอ้กอดอัดดังถักคลุนกอดกันใส่ดิสมาธิแปลกดังมันปราบภัยปราบเทียดอะไรดังจอดเลยดังจอดไปไงบ่อ้อยเนื้อเกล็ดกรุษณะคลุนกอดหน่อยการจะลงเตยให้กอดอัดดังเท้าไปเย็นได้คลุมครองกอดตั้งแต่ฟื้นใส่กี่คลาดเลยเห็นไหมนั่งเดียวยังอัดดังจังไงไปกอดกระปุกตะโมตนะเพียบตะกอดโอ้จำบ้านสมาธิสำรัจนี่สำรัจนู่แค่นี้ประหยัดได้อะไรนั่งนะแต่ตาข้อสมาธิคือเขาให้ประหยัดได้จังตริสกอลมันแม่นอ้อยตับบาลีเกียร์ธาระบอบเปรี้ยได้บรรซอตุกจิกุลเตียงผมใบเมินบุญปอนประทอมคันดึกขนมปไตรใบดอกไอ้นู้วิศวะเชียมบนสำหรับกำจัดสเปียร์อักขระที่ยังเมื่อเคยมนนั่งสำหรับกำจัดสเปียร์อักขระเห็นไหมเราแต่เปียยังเนี่ยคำปรังเรียนเนี่ยอัดบานสู้กลุ่นไอตาตากลุ่นไอบอร์สอตเรียนกำจัดสเปียร์อักขระอัดตอนบอร์สอตเนื้อพิบคู่ไฮเดอร์เมียนจัดจีใบสาดอแต่เปเรียนอาบาลเกียร์ทานนั่งพลับทอตั้งอ้อกระปุงประจัยคือดอยตีแวะละออนตีแวะกระเนี่ยตีแวะกระเตียนยืงบานบาดผู้จัดยืงปูเป็นจะลอยเพียบสหายผู้เคยสระอำนาจใบสาย